ដើម្បីធ្វើយ៉ាងណាជំរុញការផ្លាប់ដូរព័ត៌មានគ្នាទៅវិញទៅមកឲ្យកាន់តែប្រសើរឡើងដើម្បីផលប្រយោជន៍សម្រាប់ប្រជាជននៃប្រទេសទាំងពីរកុយបា